បាទសូមជម្រាបសួរពុកម៉ែបងប្អូនប្រជាកសិករទាំងក្នុងប្រទេសហើយនិងក្រៅប្រទេសហើយនេះគឺជាប្រភេទទូស្នោដែលមានទំហំធំអាចដាក់ពងមាន់បានរហូតទៅដល់ជិត300ពងហើយតម្លៃវាត្រឹម100ដុល្លារឬក៏លើ100ដុល្លារបន្តិចបាទអញ្ចឹងគឺយើងប្រើបច្ចេកវិទ្យាថ្មីដែលប្រើបាទខ្សែរេស៊ីស្តង់ហើយប្រើជាមួយអាគុយខ្សែក៏បាន5ក៏បាន6ឡើងនិយាយរួមចាប់ពីអាគុយខ្សែឡើងអាគុយខ្សែអាចប្រើបានភ្លើង2ថ្ងៃបាទអាគុយ100គឺលែងនិយាយបាទអញ្ចឹងមកទឹកលែងបារម្ភសម្រាប់បងប្អូនយើងដែលប្រើសូឡាគឺអូខេតែម្ដងបងណាបាទអញ្ចឹងគឺនេះគឺជាប្រព័ន្ធកំណត់កម្ដៅបាទដោយស្វ័យប្រវត្តិណាបាទត្រឹម37កន្លះគឺវានឹងលោតផ្ដាច់ណាគឺវានឹងលោតផ្ដាច់ហើយនេះគឺយើងមើលសំណើមនៅខាងក្នុងទូដែលយើងអាចមើលខាងក្រៅគឺដឹងណាហើយនៅក្នុងនេះគឺយើងអាចដាក់ពងបានបាទអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនចង់បានទូស្នោបាទបងអាចកំងបានណាបងហើយនេះគឺជាប្រភេទដែលយើងរៀបចំនៅខាងក្នុងនេះគឺអាចដាក់ពងបាននៅខាងថ្នាក់នេះផងថ្នាក់នេះផងហើយខាងក្រោមនេះផងណាបាទអាចដាក់បានច្រើនមែនទែនអញ្ចឹងអស់កង្វល់ហើយបងណាបងនៅតាមទីជនបទនៅចិត្តនៅឆ្ងាយអីគឺយើងប្រើបានជាមួយនឹងអាគុយខ្សែឬក៏ប្រព័ន្ធសូឡាដោយស្វ័យប្រវត្តិបងណាបាទអរគុណច្រើនហើយនេះគឺជាការច្នៃប្រឌិតថ្មីសម្រាប់ឲ្យបងប្អូនដែលនៅតំបន់ទីជនបទហ្នឹងគឺបានប្រើទូតាមបច្ចេកវិទ្យាទំនើបដែលអាចជួសពងមាន់បានច្រើនចំណេញពេលវេលាហើយមេពងបានច្រើនច្រើនមកណាបាទអរគុណ